ព្រឹត្តិការណ៍សមរាត្រីអ្នកទេសចរចម្រោះជាតិសាសយ៉ាងច្រើនកុះកោនាំគ្នាទៅប្រាសាទអង្គរវត្តដើម្បីមើលព្រះអាទិត្យរះចំកំពូលកណ្ដាលប្រាសាទអង្គរវត្តអ្នកទេសចរចម្រោះជាតិសាសយ៉ាងច្រើនកុះកោបាននាំគ្នាទៅកាន់បរិវេណប្រាសាទអង្គរវត្តដើម្បីទស្សនាទិដ្ឋភាពដ៏អស្ចារ្យគឺព្រះអាទិត្យរះចំកំពូលកណ្ដាលរបស់ប្រាសាទក្នុងព្រឹត្តិការណ៍សមរាត្រីសម្រាប់ខែកញ្ញានេះព្រឹត្តិការណ៍ព្រះអាទិត្យរះចំកំពូលកណ្ដាលរបស់ប្រាសាទអង្គរវត្តមានរយៈពេល3ថ្ងៃគឺថ្ងៃទី21 22 និង23ក្នុងរយៈពេល3ថ្ងៃនេះអ្នកទេសចរអាចទស្សនាទិដ្ឋភាពថ្ងៃរះចំកំពូលកណ្ដាលនៃប្រាសាទអង្គរវត្តក្នុងចន្លោះពីម៉ោង 5:30 នាទីដល់ម៉ោង 6:30 នាទីឬទៅតាមស្ថានភាពធាតុអាកាសលោកអឹមសុករិទ្ធបុរាណវេទូនៃអាញាធរជាតិអប្សរាធ្លាប់បានពន្យល់ថាសមរាត្រីគឺជាពេលវេលាដែលរវាងពេលថ្ងៃនិងពេលយប់ឲ្យមានរយៈពេលស្មើគ្នាដោយខុសពីខែធម្មតាខ្លះរយៈពេលយប់វែងជាងពេលថ្ងៃឬក៏រយៈពេលថ្ងៃវែងជាងពេលយប់គឺជាព្រឹត្តិការណ៍ទូទៅរបស់ផែនដីដែលតែងតែកើតមាននៅក្នុងពិភពលោកលោកបន្តថាសម្រាប់ប្រាសាទអង្គរវត្តដែលមានព្រឹត្តិការណ៍សមរាត្រីកើតឡើងនេះមិនមែនជារឿងចៃដន្យទេវាគឺជាលក្ខណៈពិសេសរបស់ពុទ្ធបរិយខ្មែរដែលរៀបចំស្ថាបត្យកម្មប្លង់របស់ប្រាសាទទុកមុនជាស្រេចដោយបំណងតម្រូវតាមបាតុភូតធម្មជាតិឲ្យប្រាសាទអង្គរវត្តបង្កើតជាព្រឹត្តិការណ៍ថ្ងៃរះចំកំពូលកណ្ដាលនៃប្រាសាទអង្គរវត្តនេះឡើងអាចនិយាយបានថាព្រឹត្តិការណ៍ពិសេសថ្ងៃរះចំកណ្ដាលនៃកំពូលប្រាសាទអង្គរវត្តប្រហែលជាអច្ឆរិយៈនេះកើតមានតែនៅលើប្រាសាទអង្គរវត្តនៃប្រទេសកម្ពុជាតែប៉ុណ្ណោះចំណែកឯសំណង់បុរាណជាច្រើននៅលើប្រទេសដទៃទៀតក្នុងពិភពលោកគឺមិនអាចរៀបចំដូច្នេះបានទេការស្រាវជ្រាវបានបង្ហាញថាប្រហែលជាមានតែអង្គរវត្តតែមួយគត់ដែលបានរៀបចំក្នុងបរិខាគ្រប់គ្រងរបស់ព្រះអាទិត្យហើយពេលថ្ងៃនិងយប់លិចចំកណ្ដាលកំពូលរបស់ប្រាសាទអង្គរវត្តលើពេលនេះក៏មានពេលថ្ងៃវែងជាងយប់ពេលយប់វែងជាងថ្ងៃក៏វានៅក្នុងប្លង់របស់ប្រាសាទអង្គរវត្តដែរនេះចំណុចពិសេសដែលថាមានតែមួយគត់នៅលើពិភពលោកដែលសំណង់បែបនេះហើយធំស្គមស្កាយបែបនេះដែរដែលស្ថាបនាឡើងដើម្បីគ្រប់គ្រងដំណើរគោចរនៃព្រះអាទិត្យមួយឆ្នាំមាន2ដងនៅក្នុងខែមីនានិងខែកញ្ញាអូស្ត្រងឆ្ងាញ់រហូតឈ្នះពានរង្វាន់រសជាតិកំពូលឆ្ងាញ់សុប្រៀថេអូវើប៊ូស្ត្រងក៏ទទួលបានមេដាយមាសគុណភាពល្អ5ឆ្នាំជាប់ៗគ្នា